ជាសូមមកដល់អស់គ្នាគេសូមនិយាយអំពីរបៀបឆែកឈ្មោះសាលាបន្តិចមានបងប្អូនជាច្រើនឆាតមកសួរថាតំបន់គាត់ឆែកតើចេញសាលាហើយបងប្អូនមួយចំនួនឆែកទៅចេញតើតំបន់សូអ៊ូលដែលរៀនអនឡាញណាតើនេះចំពោះការចុះឈ្មោះចូលរៀនយើងគាត់អាចចង់ទៅរៀនសាលាណាបានសាលានឹងឬក៏យើងឃើញមិត្តភ័ក្តិយើងមានសាលាយើងចង់បានសាលាដូចគេឬត្រៀមដូចគ្នាអានេះគាត់បានតាមចិត្តយើងទេតើបងប្អូនចូលឆែកនៅកន្លែង My Page បងប្អូនស្គាល់ហើយយើងចូល Look in on website social net មកបន្តមកកន្លែង My Page ហ្នឹងយើងមានកម្រិតរបស់យើងហើយបន្តមកចុចកន្លែងខ្វាចង់ស៊ីនឆុងមកវាចេញសាលាបែបនេះមែនទេបងសាលាខ្លះបងប្អូនខ្លះឆែកទៅមានបងប្អូនខ្លះឆែកតអត់មានបងប្អូនខ្លះឆែកទៅមានតែ online អញ្ចឹងមានតំបន់យើងមានតែប៉ុណ្្នឹងទេយើងអាចធ្វើលើសពីហ្នឹងបានទេជម្រើសរបស់បងប្អូនអាចធ្វើបានទី1ឆែកអាសាឋានតាអាសាឋានដែលយើងរស់នៅនៅអាសាឋានដល់ពេលបងប្អូនប្រកាស ID ហ្នឹងត្រូវគ្នាអត់បើសិនជាត្រូវអាហ្នឹងគឺសាលាដែលតំបន់យើងមានតែប៉ុណ្្នឹងឯងតែបើអត់ទៅបងប្អូនដូរអាសាឋានមកសម្រាប់បងប្អូនដែលដូរការងារណាហើយទី2បងប្អូនអាចចុះឈ្មោះរៀនអនឡាញនៅសាលាដែលគេចេញបងប្អូនហ្នឹងអញ្ចឹងបើអាចរៀនបានតែបើអត់រៀនបានទេមានតែចាំលើខ້ອຍនៅពេលដែលសាលាគេបើកអញ្ចឹងណាព្រោះយើងក៏អាចទៅសុំសាលាផ្ទាល់រៀនបាននេះហើយក៏អាចទៅចុះសុំគូចុះផ្ទាល់បានអញ្ចឹងជារួមតើចេញក្នុងហ្នឹងចេញក្នុងហ្នឹងបងប្អូនអាចឆែកមើលសាលាឬថាសាលានេះអញ្ចឹងបងប្អូនអាចឆែកមើលរៀនថ្ងៃសៅមានដល់រៀនសាលានេះអញ្ចឹងហើយរៀនថ្ងៃសៅអញ្ចឹងបងប្អូនចុចលើសាលាមកវាចេញសាលាឲ្យរៀនថ្ងៃសៅអាទិត្យរៀនម៉ោង1ដល់ម៉ោង6អញ្ចឹងមើលឃើញអញ្ចឹងហើយយើងមើលថ្ងៃចុះឈ្មោះហើយអាចចុះបានតែបើសិនជាអត់ទេអញ្ចឹងមានតែបងប្អូនព្យាយាមឆែកពីថ្ងៃឆែកម្ដងព្រោះសាលាគេអាចប្រកាសមុនគេអាចប្រកាសមុនថាថ្ងៃណាគេបើកចុះឈ្មោះឯតើយើងឆែកមើលទៅឃើញឈ្មោះសាលាបាទយើងអាចចុះចុះបានតោះដល់នេះអញ្ចឹងមិនចាំឆានមកខ្ញុំថាឲ្យខ្ញុំជួយឬខ្ញុំជួយបានដែរហើយខ្ញុំគាត់ដឹងថាត្រូវធ្វើមិនដែរមានតែយើងដឹងនិយាយមានតែឆែកអាសាឋានមកឆែកអាសាឋានទៅហើយមានរងចាំរងចាំសាលាតំបន់របស់យើងគេបើកឬក៏មិនអត់មានគេបើកទេមានយើងចុះឈ្មោះរៀនអនឡាញជាមួយក្រសួងទៅដូចជារៀនអនឡាញជាវីដេអូខលពេលយប់មានម៉ោង7ម៉ោង9ទីចាំបងប្អូនយើងរៀនម៉ោង7ម៉ោង9តែការចុះឈ្មោះវាពិបាកតិចអញ្ចឹងតើបងប្អូនព្យាយាមតើអ្នកគ្នាអញ្ចឹងមានប៉ុណ្ណឹងសម្រាប់ការចុះឈ្មោះហើយមួយទៀតបើសិនជាបងប្អូនចុះឈ្មោះរៀនបានទេបងប្អូនដែលទើបប្រឡងបានកម្រិត1ឬក៏កម្រិត2បងប្អូនអាចជ្រើសរើសរៀនវិញ្ញាសារៀនវិញ្ញាសាតាមសភើវិញ្ញាសាដែលខ្ញុំបានរៀបរៀងនេះឬក៏បងប្អូនខ្សែពាក្យនៅវិជ្ជាអាចយកសភើពាក្យនៅវិជ្ជាសិក្សាបន្ថែមព្រោះនៅពេលដែលបងប្អូនរៀនពាក្យវិជ្ជានិងសង្គមករណីវិញ្ញាសាបងប្អូនទៅប្រឡងយកពិន្ទុខ្សែ1តែម្ដងទៅប្រឡងពិន្ទុខ្សែ1ជាប់កម្រិត3អញ្ចឹងយើងយកម្នាក់ពីដូវីសាដូវីសាសុពលភាពវិសារបស់យើងបាន2ឆ្នាំមកអញ្ចឹងយ៉ាងពី2ឆ្នាំបងប្អូនអាចរៀនបន្ថែមចាំ2ឆ្នាំទៅប្រឡងយកកម្រិតម្ដងទៀតក៏បានឬក៏បងប្អូនចុះឈ្មោះចូលរៀនជាមួយក្រសួងក៏បានហើយយើងអាចរងចាំ2ឆ្នាំវាប្រកាសជាមានសាលាដែលយើងអាចរៀនបានហើយតើអ្នកនេះឬក៏បងប្អូនដែលគិតថាអត់ចង់រៀនទេបាទចុះឈ្មោះអញ្ចឹងបងប្អូនដូរទៅរៀន topic វិញរៀនវិញ្ញាសា topic ពួកខ្ញុំក៏មានបរិយាសា topic ដែរដែលយើងមានវិញ្ញាសាសាវិញ្ញាសាអានអញ្ចឹងបងប្អូនទៅប្រឡងយកកម្រិត2ព្រោះ topic យើងប្រឡងតែស្ដាប់ហើយអានបានកម្រិត2ក៏យើងអាចយកម្នាក់ដូរវីសាបានដែរហើយសុពលភាពវិញបានបាត់ topic ក៏មាន2ឆ្នាំដែរបងប្អូនមាន2ឆ្នាំអញ្ចឹង2ឆ្នាំហ្នឹងបងប្អូនប្រឡងម្ដង2ឆ្នាំប្រឡងម្ដងក៏បានដែរបើបងប្អូនអត់មានពេលទៅរៀនឬក៏ខ្ជិលរៀនយ៉ាងនេះស្រាប់តែខ្ជិលរៀនអញ្ចឹងរៀន topic វិញក៏បានហើយខាងខ្ញុំក៏មានវគ្គ topic ផងដែរមួយទៀត topic គេចេះឈ្មោះថ្ងៃ21ហ្នឹងបងប្អូន21ខែ5ហ្នឹងប្រឡងថ្ងៃដូចជាថ្ងៃ12ខែ7អញ្ចឹងបងប្អូនដែរបើមិនថ្ងៃ12ថ្ងៃ14បងប្អូនថ្ងៃផ្លេចថ្ងៃប្រឡងតែដល់តែខែ7អញ្ចឹងបងប្អូនគាត់ថាចុះឈ្មោះបាទបានទេខ្ញុំគាត់ថាអាចដូរមានជំនាន2ទី1រៀនវិញ្ញាសាសាវេប្រឡងដល់ទៀតយកពិន្ទុ41ឡើងខ្ញុំមកដូរវីសាទី2បងប្អូនដូរទៅរៀន topic អញ្ចឹងទៅរៀន topic ទៅអាហ្នឹងយើងប្រឡងដូរវីសាបានដូចគ្នាតើអ្នកនេះអញ្ចឹងមានជំនាន2ហ្នឹងហើយខាងខ្ញុំក៏មានបរិញ្ញា
តាមសភាក្រសួងពីកម្រិត1.9ផងដែរសម្រាប់បងប្អូនដែលខ្សោយភាសាកូរ៉េសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនិងទៅសម្ភាសពីព្រោះទៅប្រឡងសាច់អំប្រងការយកបន្ទុកដូវីសាហ្នឹងគេឲ្យបងប្អូនប្រឡងពី1.5អញ្ចឹងបើសិនជាបងប្អូនបានរៀនមេរៀនតាមសភាក្រសួងនៅពាក្យវេយ្យាករណ៍សន្ទនាសាភានរបស់ធរការ៉េជាមុនក៏ជំនួយច្រើនក្នុងការប្រឡងផងដែរអញ្ចឹងបងប្អូនអាចប្រឡងជាប់បានច្រើនហើយយកទូបដោវីសាឬក៏បងប្អូនដែលគាត់ថាចង់ប្រឡង topic ក៏អាចប្រឡងបានដែរព្រោះយើងរៀនមេរៀនហើយទៅប្រឡង topic វាងាយស្រួលជាប់ទៅឲ្យដល់គ្នាអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់បានសភៅពីក្បាលនេះយកទៅសិក្សាឬក៏បងប្អូនចង់រៀន online វគ្គសាវាទៅក្នុង program ឬក៏វគ្គវិញ្ញាសា topic អាច channel ពិគ្រោះបានខាងខ្ញុំនឹងរៀបចំជូន